ទេសាភិបាលធនាគារជាតិឯកឧត្តមជាចន្ទោបានអះអាងថាធនាគារជាតិនឹងបន្តពង្រឹងវប្បធម៌ប្រកួតប្រជែងរវាងគ្រឹះស្ថានហិរញ្ញវត្ថុនិងសហការជាមួយអាជ្ញាធរត្រួតពិនិត្យវិស័យហិរញ្ញវត្ថុដទៃទៀតការអះអាងយ៉ាងដូចនេះរបស់ឯកឧត្តមជាចន្ទោបានធ្វើឡើងក្នុងការសម្ពោធធនាគារឯកទេស Chief Cambodia PLC ដោយឯកឧត្តមបានបញ្ជាក់ថាការអនុវត្តគោលការណ៍នេះដើម្បីពង្រឹងតម្លាភាពប្រសិទ្ធភាពព្រមទាំងជំនឿទុកចិត្តរបស់សាធារណជនលើប្រព័ន្ធធនាគារដែលជាបច្ច័យដ៏សំខាន់ក្នុងការចូលរួមចំណែកអភិវឌ្ឍប្រព័ន្ធធនាគារនិងហិរញ្ញវត្ថុក៏ដូចជាការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងសង្គមជាតិប្រកបដោយចីរភាពឯកឧត្តមបានបន្តទៀតថាបច្ចុប្បន្នគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុក៏ដូចជាប្រព័ន្ធធនាគារកម្ពុជាទាំងមូលមានស្ថានភាពល្អប្រសើរគួរឲ្យកត់សម្គាល់ជាមួយគ្នានេះដែរឯកឧត្តមជាចន្ទោបានលើកឡើងថាការកើនឡើងនៃឥណទានសរុបរបស់ប្រព័ន្ធធនាគារគិតត្រឹមដំណាច់ខែកញ្ញាឆ្នាំ2013មានចំនួន 33% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2012ដោយមានអ្នកខ្ចីប្រាក់ចំនួន 1.85 លាននាក់ខណៈដែលប្រាក់កម្ចីបានកើនឡើងចំនួន 8 កដកសញ្ញា 35% ជាមួយនឹងអ្នកដាក់ប្រាក់បញ្ញើចំនួន 2.49 លាននាក់គូបញ្ជាក់ផងដែរថាធនាគារ Chief Cambodia PLC ដែលទើបតែត្រូវបានសម្ពោធជាផ្លូវការនេះជាប្រភេទធនាគារឯកទេសមានគោលដៅផ្ដោតទៅលើវិស័យកសិកម្មតាមរយៈការផ្ដល់ឥណទានដល់ប្រជាកសិករហើយទទួលទិញទិន្នផលពីកសិករវិញផងដែរអ្នកដឹកនាំធនាគារនេះបានបញ្ជាក់ថាការសម្រេចចិត្តវិនិយោគនៅកម្ពុជានេះដោយសារតែមើលឃើញអំពីសក្តានុពលផ្នែកស្រូវអង្កររបស់កម្ពុជា